ô à đấy em mà màu râu ba này như vậy mà bong này đặt vào đo lại bong bà con buôn crop ở đây phun đi đã tách sập tiền sập xoay chả chỗ luôn chả này ok mồm sứt bán dầm dừng thơ ca dầm đạo phình phấn nắng ba bạn ở miền phấn nắng ba này tách na mày cái hồ chỗ con vía ba cái đào vía việc sai như để xa cái đào vía là toàn crop á nè hay sân nào vía có crop này nữa sân nào vía nhưng nó chật sập à khang lớn bàn học sắp ấy sân nào chạy sân đài anh ấy nè sân nào vía pong ạ giặt tắc dân tập vào đi tập hồ cho ăn lấy chứ toàn lấy vào này plom mà nó nghe nụ đập plom tất cả nó nghe bà hay cái đào đi cứ tẹt tông mình pu cái đào cái hòm nó bọn bà là ngày hay trắng pu nó bị chèn nẹp cái đào nó ở crop sample cái lá việt lót đây lẹ đo sample chụp bấy việc lư bình bà là ngày trắng anh nó ô tô cái đào trắng là bọn còn tạo muối bọn bà cái hồ đấy bà này bà bong bà của hốt anh ấy á bà công tạm mùi ní sập bong mờ thò ra nghịch nghịch chứ mày nè bằng tròn mờ ấy bà tức phử nè bà hay bật bình tàu bà bắt cái đây đà nè bà ấy xong khan bong tôi chừng năm này đấy dù vì ní cứ ở tập pol biết cứ sập mê ra bong vô bong mòn chốt bong bà vì một phơi nửa tí á là ngày chắc bà một phơi nửa tí tới cột một phơi nửa tí bong bật bình ai lơ ăn tích túi trăm cả lá mau ai thay chua cho đo cả lá mau rư ở du trăm mà màu tại bong lên một phẩy bốn máu ngàn năng mày chỉ vật dân sào vậy nè đời xả đấy anh ấy mà đập bay dân đạp pong trồ này ở đây đạp pong trồ nó bọn vô pong như là pong nhưng vô máu bị chọt mero mày chứ nè đạp pong không may cho flip slap mero bà đôi dân cho một tốc tàu tana tana cái cho flip cứ slap mero sẵn chứ á bà này bà này bà phải là tí tấp bật dân đạp pong nhà men cột mày này bà pong vẽ muốn mà vẽ dân vẽ muốn vẽ dân slap mà du vì mà đâu cho là pin đã vẽ trâu vẽ thì đó đạp tiết tờ ba tiết bà ở tỷ đời xa bong lược lên ta côn mòn nhọ ao tụi mình côn mòn nhọ cùng prao bây giờ cùng toàn prao bong đã chỗ xuân tấu chăm côn mòn nhọ giật đọ trên lớp và xua rốp đọ trên máu chăm bong bao sờ lạp về tàu chẳng hạn bà này anh năng cả này đây mình côn mòn nhọ chân cùng toàn prao với chăm đọ côn mòn tránh bà bong đã chỗ cái đã tàu bạch toàn sờ lạp về đây chăm đọ côn mòn lấy chăm sờ lạp bà chẳng hạn bà của này vìการยังปราถวยบัดออกซิเจนบ่สไลด์โดยซากคว้ากระดาษบางทีมุ้ยเนี่ยเบอร์บาน3 ปีจดใบอ่ะอันนี้นั่นเลยกระดาษเวียบ่ากระดาษเวียอันนั้นยังกระนัด3 จุด5บอกนะ3 จุด5นั่นไงตอนนี้อันนี้สนามบอกไปสนามเบียตึกเวียนั้น6ยังกำนัด70อ่ะจังอันนี้รถปี65ដល់70តែដោយសារยังตึกบ้ากันហើយចឹងបងចំណាំមើលលេខខាងក្រោមនេះ30.5នេះ70បើប្រែព្រួលបងឆាតទៅខ្ញុំមកនេះបង Telegram ខ្ញុំ095នេះហ៎បងណាបងសេអាលេខ095នេះមកបើ016ខ្ញុំអត់ប្រើទេ Telegram តែសួរចេះឧទាហរណ៍ឥឡូវពងមន់យើងដាក់ឲ្យដំបង100គ្រាប់ណាបាទ100គ្រាប់យើងបើក UV កណ្ដៅ20នាទីណាមុនយើងដាក់ចូលយើងដាក់20នាទីសិនបាទយើងបើក UV ដល់ពេលស្អែកឡើងយើងមាន20គ្រាប់ទៀតបើក UV ប៉ះពាល់មុនអត់អត់ទេដោយសារចង់និយាយថាពងមន់ឲ្យតែជាតិនៅពងឡើយអត់ប៉ះពាល់ទេតើបើកភ្នែកមកគឺមន់ភ្នែកបើកបានប៉ះពាល់100គ្រាប់មិនប៉ះពាល់អត់ចាអត់ទេស្លាប់បានល្អទៀតអញ្ចឹងណាហ្នឹងហើយបើយើងគិតថាបើយើងបើកលើពីហ្នឹងទេវាអាចប៉ះពាល់ខ្សោយមែនអត់យើងលើពី20ទីបាទដឹកខ្សោយដោយសារអានេះវាប្រើទៅវាបាត់អុកស៊ីសែនបងបាទពេលយើងអញ្ចឹងខ្ញុំសួរបញ្ជាក់ថាយើងខ្សោយបើយើងលើពី20នាទីវាខ្សោយណាដល់ពេលធម្មតាវិញទៅវាលេងអីហើយអញ្ចឹងណាបាទលេងអីហើយព្រោះកុំឲ្យតែយើងបើកមួយផ្លេតអានេះកម្ដៅផុត20នាទីទៅអុកស៊ីសែនចូលធម្មតាវិញអញ្ចឹងណាបាទហ្នឹងហើយអានេះvolume ចង្ហាលលឿនចង្ហាលបងយកតែលេខ4នេះទៅណាបាទនេះលេខ4អានេះលេខ3បើកាលណាយើងដាក់យឺតពេកខ្យល់វាបក់អត់សប់ទេណាហើយបើកាលណាដាក់ខ្លាំងពេកវាខាតភ្លើងមកវាផ្អៀងហ្នឹងហ៎អូខេបងទៅចេះទៀតណាអាហ្នឹងណាបងបើកមើលទីសិនបើកតានេះមួយបាទហ្នឹងបាទនេះកញ្ច្រែងធម្មតាវានៅត្រង់ចេះយើងយកថ្មីយើងអាចដកមកត្រៀបពងបានហើយបងចំណាំត្រៀបពងដាក់អាតូចចុះក្រោមអាធំឡើងលើត្រៀបហ៎បងហាមដាក់អាធំចុះក្រោម
បើដាក់អាធំចុះក្រោមអត់ញ័រទេវាចោះរួចទេណាគឺ100គ្រាប់ញ័រអាន2គ្រាប់អីចឹងពេកអាហ្នឹងអាធំទៅក្រោមណាបាទក្បាលវាចុះក្រោមបាទអញ្ចឹងបងដាក់ជន់លើមុនណាអាណាថ្មីដាក់ជន់លើមកបន្ទាប់មកយើងកាល់វារហូតអាយុវាកាន់តែចាស់កាន់តែនៅខាងក្រោមហ្មងណាបាទហើយនោះក៏ច្រែងដាក់កូនវានៅខាងក្រោមនោះនឹងដាក់ក្រោមណាបាទយល់អបងក្រៅកណាត់ពីក្រោមមួយទៀតណាបាទពងមាន់ទៅយើងដាក់ចាំងមែនទេបាទនឹងអាស្រួយចុះក្រោមហ្នឹងហើយអាស្រួយចុះក្រោមបាទស្រួយចុះក្រោមនេះបើយើងអានេះខ្យល់ដង្ហើមមកវាបើយើងដាក់បច្រាស់ចេះគឺញាស់អត់រួចទេបាទគាត់ឲ្យចោះមកភ្លាមគាត់ចោះភ្លាមអាទឹកនឹងវិហាចូលចំពោះវាងាប់បាត់បាទដាច់ដង្ហើមងាប់តែពងហើយនេះបងអញប្រឡងនេះពងងានចូលពងងានរបស់វាងានបាទងាននោះដេកងានដាក់ដេកចង់នោះដេករបស់វាមួយដេកបាទហ្នឹងហើយដេកចូលអត់កើតទេបាទហ្នឹងដេកបាទតែបើទាប្រឈោយ៉ាងទាអត់ទេទាបើទាកប៉ាទាកប៉ាមិនបានដេកល្អដែរដេកបានអញ្ចឹងណាបាទដេកវាល្អជាងឈោទាកប៉ាហើយទាកប៉ាចង់ឲ្យញាស់បងឲ្យវាក្រាបបន្តិចសិនចាំខ្ញុំដាក់ល្អដូចមន់អញ្ចឹងណាខ្ញុំបាច់សេរីឲ្យញ៉ៃអញ្ចឹងណាបាទហើយមួយទៀតបងទេករណីដល់ពេលវាដំណើរការទៅ90នាទីក្រោយមកគឺកញ្ច្រៃនឹងបាសខ្លួនឯងបាទវាបាសខ្លួនវាចាំមើលលក្ខណៈវាបាសចានេះរែងកូនអានេះដល់ម៉ោងវាគឺវាអូតូអញ្ចឹងបងបាទហ្នឹងហើយហើយអញ្ចឹងអានេះយើងបខំវាទេណាយើងចាច់វាបាទហើយនឹងដូចគ្នានៅពេលដែលបងចង់សេរីឲ្យត្រង់ឲ្យដូចមាញ់ណាបងចាក់ហ្នឹងដែរបាទបើធម្មតាវាអត់មានករណីត្រង់ទេដល់ម៉ោងវាគឺវាផ្អៀងបាក់យើងបាក់ដកកស្រែងណានេះយើងចុចឲ្យអស់គេថាបងចង់ឲ្យវាត្រង់វិញតើបងចុចបើធម្មតាដល់ម៉ោងវាបាក់មកក្រោមវិញ1ម៉ោងក្រោយវាបាក់មកចេះអញ្ចឹងយើងចង់ឲ្យវាត្រង់តើបងចុចបាទចុចវាទៅនេះអញ្ចឹងអានេះភ្លឺអានេះចុះក្រោមណាភ្លឺនេះចុះក្រោមភ្លឺនេះឡើងលើនេះចុចម្ដងឡើងលើអានេះឡើងលើអញ្ចឹងយើងចុចដល់ងាប់អត់ចុះទេកស្រែងហ្នឹងណាបាទហើយអញ្ចឹងចុចមួយទៀតនេះភ្លឺចុះក្រោមនេះចុះមកនេះវាញយមកយ៉ាស្មាត់អត់មកប្រើអានតួនាទីរបស់វាតាព្រួយឡើងលើមួយណាបើយើងមើលព្រួយវាខុសហ្មងយល់ខុសហ្មងចុចចុះក្រោមចុចអត់មកទេបាទចុះក្រោមសញ្ញាគេចុះសញ្ញាវាស្រាប់សេរីកដៅបងបាទក្រោមហ្នឹងបាទសម្រាប់បញ្ចុះកដៅសម្រាប់បញ្ចុះសំណើមបាទនេះត្រង់ហើយបងអាចដកបានអញ្ចឹងណាតាមចំណង់ចំណូលចិត្តយើងទៅនេះសញ្ញារបស់វាមានតួនាទីមួយទៀតដល់ពេលដែលយើងចុចវាសុតអានេះគឺយើងសេរីកច្រែងដល់ពេលយើងចុចនេះអត់ចុចអីសោះយើងចុចវាមកគឺសំឡេងអាឡាមវាស្ងាត់អញ្ចឹងណាបាទហើយអញ្ចឹងកាលណាវាស្រែកវាមានបញ្ហាអាចខ្វះកដៅអាចលើកដៅអាចខ្វះសណើមអាចលើសណើមមានតែ2ហ្នឹងឯងហើយអញ្ចឹងអាលេខ2នេះតើខុសពីអានេះ8លេខស្រែកហើយអានេះ8លេខស្លាយដែរដូចគ្នាណាបាទអញ្ចឹងមានថាបើសិនជាលេខនេះថយមានថាខែត្រជាក់ខ្លាំងពូលយើងកដៅផ្ដល់កដៅគ្រប់វាស្រែកអញ្ចឹងយើងទៅមើលអាចដាច់ពូលណាមួយឬក៏2អីចឹងវាឡើងអត់គ្រប់អញ្ចឹងណាបាទអាហ្នឹងធ្វើឲ្យយើងដឹងណាបាទអានេះទៀតលេខនេះកាលណាស្រែអត់ឈប់សោះអាចអានេះអាចជាទូទៅអាចខ្វះសំណើមអញ្ចឹងណាបាទអាចខ្វះសំណើមទី1អាចអស់ទឹកខាងនេះបាទអាចអស់ទឹកនេះទី2អាចស្ទះរយោណាហើយទី3អាចខូចក្បាលផ្លុំនោះបាទហើយចឹងអាហ្នឹងខូចអីតាក់តងមកខ្ញុំណាបាទហើយបើរោទិញខាងណាមានអាហ្នឹងយើងតាមអនឡាញថែមទៀតទៅអញ្ចឹងណាបាទហ្នឹងហើយព្រោះគ្រឿងនេះសិតតែមានលក់នៅលើទីផ្សារទេណាបាទហ្នឹងហើយប៉ុន្តែក៏ថាយើងទិញអត់ចំអត់បានឡើងល្អអត់បានរបស់ល្អអញ្ចឹងណាបាទ